الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتاب الكريم أعوذ بالله من الشيطان الرجيم وقالوا لولا أنزل عليه آيات من ربه قل إنما الآيات عند الله وإنما أنا نذير مبين បងប្អូនជាទីរាប់អានយើងបន្តកម្មវិធីស្វែងយល់ពីអត្ថន័យនៃអាយ៉ាតកូរអានរបស់យើងដែលនៅក្នុងមេរៀននេះយើងនឹងស្វែងយល់ទាំងអស់គ្នាពីអត្ថន័យនៃអាយ៉ាតទី50ដល់52នៃសូរ៉ាអ៊ីលអង្កាបូដោយសង្ខេបអល់ឡោះស៊ុបហានូតាឡាបាននិយាយទូលថាវកាលូលោឡាអ៊ុនស៊ីលអាឡៃអាយ៉ាតុមមីរ៉ាប់ប៊ីមានន័យថាពួកគេបាននិយាយថាហេតុអ្វីបានជាអល់ឡោះស៊ុបហានូតាឡាមិនបញ្ជាក់ឲ្យគេមានន័យថាមិនបញ្ជាក់ឲ្យមូហាំម៉ាត់នៅផ្ោះតាងដែលជាមុជីសាទពីម្ចាស់របស់គេមានន័យថាអ្នកដែលបំពេញទាំងឡាយអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយអ្នកដែលប្រឆាំងនឹងនប៊ីយើងមូហាំម៉ាត់សាឡាឡាអ៊ីសឡាមពួកគាត់និយាយថាហេតុអ្វីបានជាអល់ឡោះស៊ុបហានូតាឡាមិនបញ្ជាក់មុជីសាទឲ្យនប៊ីតាមចិត្តចង់របស់ពួកគេមានន័យថាពួកគេទាមទារចង់ឲ្យអល់ឡោះស៊ុបហានូតាឡាបញ្ជាក់នូវមុជីសាទឲ្យនប៊ីយើងមូហាំម៉ាត់សាឡាឡាប៉ុន្តែមុជីសាទនោះគឺតាមការចិត្តចង់របស់គេមិនតាមអ្វីដែលអល់ឡោះស៊ុបហានូតាឡាបញ្ជាក់មកទេហើយដូច្នេះទេអល់ឡោះស៊ុបហានូតាឡាឲ្យនប៊ីយើងមូហាំម៉ាត់សាឡាឡាឡាតបទៅកាន់ពួកគេវិញថាគុលអ៊ីនណាមលអាយ៉ាតឥនដឡោះមានន័យថាមូហាំម៉ាត់ជឿអ្នកពលថាជឿអ្នកប្រាប់ពួកគេថាអ៊ីនណាមលអាយ៉ាតឥនដឡោះពិតប្រាកដផ្ទាំងទាំងឡាយមុជីសាតមុជីសាតទាំងឡាយគឺនៅនឹងអល់ឡោះស៊ុបហានូតាឡាអល់ឡោះវ៉ាអ៊ីនណាមាអានានាឌីរុមមូប៊ីនហើយការពិតខ្ញុំក្រំតែជាអ្នកដាស់តឿរំលឹកនឹងជាអ្នកប្រមានយ៉ាងច្បាស់លាស់ប៉ុណ្ណោះមានន័យថាពួកអ្នកដែលប្រឆាំងនប៊ីយើងមូហាំម៉ាត់សាឡាឡាឡាមទាមទារឲ្យអល់ឡោះស៊ុបហានូតាឡាបញ្ចុះមុជីសាតឲ្យនប៊ីតាមចិត្តចង់របស់ពួកគេមានន័យថាពួកគេចង់បញ្ចុះមុជីសាតនេះអល់ឡោះស៊ុបហានូតាត្រូវបញ្ចុះមុជីសាតនេះហើយពួកគេទាមទារចង់បញ្ចុះមុជីសាតនោះអល់ឡោះស៊ុបហានូតាបញ្ចុះតាមចិត្តចង់របស់ពួកគេអល់ឡោះស៊ុបហានូតាប្រាប់ថាមុជីសាតទាំងឡាយគឺនៅនឹងអល់ឡោះស៊ុបហានូតាគឺជាកម្មសិទ្ធិរបស់អល់ឡោះស៊ុបហានូតាគឺជាសិទ្ធិរបស់អល់ឡោះស៊ុបហានូតាដែលអល់ឡោះស៊ុបហានូតាចង់បញ្ចុះមុជីសាតណាឬមិនបញ្ចុះមុជីសាតណាគឺជាសិទ្ធិនិងជាការចង់បានរបស់អល់ឡោះស៊ុបហានូតាឡាគ្មានណាអាចបង្កប់ជាបាននោះទេហើយនប៊ីយើងមូហាំម៉ាត់សាឡាឡាឡាមគ្រាន់តែជាអ្នកនាំសារពីអល់ឡោះស៊ុបហានូតាឡាពំនាំអ្វីដែលមានមកពីអល់ឡោះស៊ុបហានូតាផ្សព្វផ្សាយហើយអ្នកដែលចង់អ៊ីម៉ានតាមអ៊ីម៉ានទៅហើយអ្នកដែលចង់បដិសេធក៏បដិសេធទៅប៉ុន្តែគាត់គឺជាអ្នកដែលទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួននៅថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានូតាឡាអល់ឡោះស៊ុបហានូតាឡាបានមានទូលទៀតថាأولم يكفيهم أن أنزلنا عليك الكتاب يتلى عليهم إن في ذلك لرحمة وذكرى لقوم يؤمنون من إتها تا من كروب كران تيري سمرابوكي دال جيغ بچوه آي نيا آو محمد نو كتاب كي كمبي القرآن دال تري كي سور آي بوكي سراب كي سور رملك بوكي من إتها تا كمبي القرآن دال جي مؤجزات لطهم تين بي الله سبحانه وتعالى دال بوكي أعسما تبهيب كنو كات فؤدوج តើនេះមិនគ្រប់គ្រាន់សម្រាប់ពួកគេទេឬអ៊ីនហ្វីដាលីកាលរ៉ាហ្មាពិតប្រាកដនៅក្នុងបញ្ហានោះគឺជារ៉ាហ្មាត់របស់អល់ឡោះស៊ុបហានូតាឡាសម្រាប់អ្នកដែលមានជំនឿអ្នកដែលទទួលយកនូវការចង្អុលបង្ហាញដ៏ត្រឹមត្រូវវ៉ាឌីក្រលីកោមីយូមីនូននឹងជាការរំលឹកមួយសម្រាប់ក្រុមដែលមានជំនឿជាមួយអល់ឡោះស៊ុបហានូតាឡាមានន័យថាកូរ៉ានអល់ឡោះស៊ុបហានូតាឡាបញ្ជាក់មកជារ៉ាហ្មាត់ជាមួយជាសត្វដ៏ធំធេងនឹងជារ៉ាហ្មាត់សម្រាប់អ្នកដែលមានជំនឿជាមួយអល់ឡោះស៊ុបហានូតាឡាហើយវាគ្រប់គ្រាន់សម្រាប់អ្នកដែលចង់ស្វែងរកការពិតសម្រាប់អ្នកដែលចង់ទទួលយកការពិតមួយជីសាតកូរ៉ាននេះគឺគ្រប់គ្រាន់សម្រាប់ពួកគេប៉ុន្តែចំពោះអ្នកដែលប្រឆាំងនឹងកូរ៉ានប្រឆាំងនឹងនប៊ីយើងមូហាំម៉ាត់សាឡាឡាឡាមទោះជាមួយជីសាតអ្វីដែលអល់ឡោះស៊ុបហានូតាឡាបញ្ជាក់មកក៏ពួកគេនៅតែមិនមានជំនឿដដែលអល់ឡោះស៊ុបហានូតាឡាបានមានទូលទៀតថាកុលកាហ្វាប៊ីលឡាហ៊ី بيني វ៉ بينكم شهيدا يعلم ما في السماوات والأرض والذين آمنوا بالباطل وكفروا بالله أولئك هم الخاسرون الله سبحانه وتعالى بعني من طولتها أو محمد شون أقولتها كرب قرآن هاي دائل الله سبحانه وتعالى كيشي سأسي ربين كنيوم هاي نكون أتغفني من إتها كرب قرآن هاي دائل الله سبحانه وتعالى دن نكابت كرب قرآن هاي دائل الله سبحانه وتعالى كيشي نأتو سأسي ربين كنيوم نكون أتغفني يعلم ما في السماوات والارض الله سبحانه ដឹងទាំងអស់អ្វីៗដែលមាននៅលើមេឃាជាច្រើនជាន់នៅផែនដី والذين امنوا بالباطل وكفروا بالله اولئك هم الخاسرون
hai chum nai phu nea dal min chum nưa chum buo praka man tram trai hai prachang nang Allah subhanahu ta'ala phu ke ku chi nea dal khat bong yang phut prakat hai rich nai nai khanong ayat ni Allah sula ao nabi yeo Muhammad sallallahu alaihi wasallam chea prap phu ke tha tu chi phu ke parasite tu chi phu ke man chưa chu chi phu ke prachang nang nabi yeo Muhammad sallallahu alaihi wasallam pon tae Allah sula dang Allah sula ke chi sa say da lo prasa bom phut hai Allah sula ke krup pron hai khnong ka thua sa say ra vieng nabi yeung Muhammad sallallahu alaihi wasallam hai ning ne prachang tang nu hai Allah sula ban promien tha ne dal parisai nai ka pat ne dal chea chmuoh praka mon tram trou hai prachang ning Allah subhanahu wa taala latapal chong krai robas pu ke keu chi ne dal khat bong yang pat prakat keu ne thngai dai chuop ning Allah subhanahu wa taala wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.